ជាសញ្ញាក្នុងការជាសប្រេសិនគឺថារងគ្នាចឹងថ្ងៃនេះយើងមិនដឹងអំពីសាំងត្រូមក្លែងមួយដែលមានឈ្មោះថាសាំងត្រូមសេរឺដែលយើងធ្លាប់លឺគេនិយាយកន្លងមកហ្នឹងចឹងសាំងត្រូមអ៊ុយសេរឺគឺជាសាំងត្រូមមួយដែលគេឲ្យឈ្មោះសាំងត្រូមអ៊ុយសេរឺហ្នឹងចំពោះអ្នកជំងឺដែលមានជំងឺតទៅជាមួយនឹងសាំងត្រូមអ៊ុយសេរូ gastric ដែលសាំងត្រូមអ៊ុយសេរឺនឹងខ្លីទេគឺសម្គាល់នៅពេលដែលយើងសួរទៅលើអ្នកជំងឺគាត់ប្រាប់ថាគាត់មានលក្ខណៈឈឺនៅតំបន់ចុងដង្ហើមឬក៏ APGastric សងអេរីតាសិយ៉ូមីនីថាគឺឈឺនៅតំបន់នៅ APGastric ទេហើយជាទូទៅគាត់កាមេការឈឺនឹងគឺដោយសារតែគាត់ញ៉ាំអាហារអាលីម៉ង់តាសិយ៉ូមចឹងសញ្ញាទាំងអស់ហ្នឹងគេឲ្យឈ្មោះថាសាំងត្រូមអ៊ុយសេរឺដែលសម្គាល់ថាគាត់ប្រហែលជាមាននៅជំងឺម៉ាឡាឌីអ៊ុ